ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម ចាសមុននឹងចាប់ដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច ចាក់បាយធ្លាយហើយស្រីយកប្តីគេនាងអើយនាងនាងទៅចានៅក្មេងណាស់ហើយស្រស់ស្អាតទៀតចាតានាងខ្វះប្រុសណាស់ទៅឬនាងបានជាមកឆ្ងាញ់ប្តីខ្ញុំចាឥឡូវនាងក្មេងដណ្ដើមប្តីខ្ញុំបានសម្រេចហើយប្តីអើយប្តីសុខចិត្តចាចុះចេញពីផ្ទះចោលប្រពន្ធចោលកូនចានៅធ្លាប់រស់នៅ កំសត់កំររស៊ីអត់ស៊ីឃ្លានជាមួយគ្នាចាស់ខ្ញុំជាប្រពន្ធខ្ញុំអាចទ្រាំបាននៅទង្វើប្តីបានគ្រប់យ៉ាងតែអាណិតតែកូនខ្ញុំទេត្រូវមកកំព្រាឪពុកទាំងវ័យក្មេងចាអាយុ1ខួប 5ខែចាសូមបងប្អូនជួយសែឲ្យសាច់ញាតិទាំង 7 សណ្ដានចាបានឃើញនាងផងចាចាសូមអរគុណ ចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា